ឆ្ងាញ់អត់មើលតើហាគ្រឿងនិយាយគ្រឿងផ្សំវាមានអំបិលប៊ីចេងស្ករវាស្រុកស្រែខែផ្សាមទាំងតាណាវាប៉ុណ្ណឹងតែឆ្ងាញ់យ៉ាងហ្នឹងទេណាយ៉ាងម៉េចសកម្មភាពយើងថ្ងៃនេះអត់ថតអត់គ្រប់គ្រាន់យើងបន្លៃរៀបរាប់ក្រោយៗត្រួយត្រួយអានេះមានស្លឹកម្រះនេះទៅផ្សំវាមានម្ដីមានខ្ទឹមសឲ្យដើម្បីកាត់ឆ្អាបហើយញិចម្ទេសនេះ